thế là bà xóa cùng như thế này là một cái nhà bảo tiền khai sinh đi bà là một cụ bấy buôn mà bằng ti chơ bà cha rạp anh bà sư mưu bà anh em buôn bà kha xô lý côi bà xô xô lý tí nè bà này mà chơi như bà chơi như bà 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 tại lâu tục buôn ấy bà buôn mũi bà buôn mũi bà khang cái ti chơ buôn mà ô bà rạp ti chơ bà đây bà chơi không ti chơ ló mà nạp lại đây nhá chui như bói ó chui như bói lón chui như chi chi kia này bò ó đã kia này mình thích mai chơi mình to vật sự chơi mình chơi rap bạn rap luôn mình bạn kia sáng chạp sát chui tiếp tiếp bay đi lên băng và lón nào vào một cái gì cú chơi nó bằng cái này bằng cái cú cối cú lôi bạn cú cối bạn cú cối cú hàng sờ đom bằng thara bạn sờ sờ la bạn chỉ mặt sờ la bạn mui nhưng mà sờ la thôn bạn để chỉ mui sờ chim long vây mà nhá trăng si si chèn cào bạn mình trăng si thì chèn cào để chỗ si bạn để chèn mà lâu tụt bạn pi buôn mà lộc cùng pi buôn mà lộc sẽ với chân chim to chưa sra sra bật lên tịch mà từ nay chúng ta đi vào chà ra bà cuối cùng bật gì thì chơi bà đi chơi bà thế sẽ bị hết bà ngọc quê này bằng ai bà từ từ bằng mà tao đi bà แมวออฟซีเดย์ตัวมาออฟซีเดย์นะบอดลอนหน้าบาดตึกก็บ่าวตึก3 4 มา3 4 มาเอาทิศนาจําต่อดิว่าแมวพอดได้บ่าที่ชื่อบังปีครบจัวปาด4 สมาบ่า Bun semua hai bang. Oh nak bang. Nói mèo. Sat. Dam. Oh chai. Bay tới play play bang. Bal bay chênh tới play ba. Oh oh sđai bal la ba. Ba betuk ba. Lu tu sna chi ontao ti ba. Cái chuyện cho sợ mùi cho sợ mùi tiệt bay xe trăng phân tích hai ba lơ phong pram ba pram ba pram bùn ba nó lăng lơ với nhau ba nó tự xin chúng ta đi ba sra sra đầy mùi ba hê sát bó ọt xì tê bóc chuộc bằng phi bà chạp chuộc bà mình rất là rùi thế bà bằng phi nè bà mình bằng mùi thì bà thông thông á bằng phi nè bà từ gì đây nhau sát nè bà quên quay ọt xlong thế bà ọt xlong thế bà lâu pram sma bà mà bà. À tới đây bà. Meo, sai trong tới chỉnh tới cao chngai đó bà. Chỉnh tới trong 2 mai đó bà. Mau đi đó bà. Sa liên. Bằng ơi bà tụi băng mùi bà mình ấy thế bà đi chơi đi băng mùi cứ thả ớt miên băng rồi bà về để băng cột mùi cứ ớt bà đi chơi bị ớt rồi bình tục ấy bà
6ទៅនឹង5មកទៀតឲ្យឆ្រាប់ចេញក្រៅចេញពីឆ្អាមចេញដូចគ្នាបាទចេញទៅចេញមកបាទម៉ូនអូស្អាតណាស់បាទវិញបីកែបានស្អាតលឿនទៀតអើយចាញ់ចារាប់ទៀតបាទចារាប់ចាក់ពីក្រោមឡើងមកលើវិញបាទខ្ញុំមើលសាត់អើយបាល់នេះបាទអរហេញមកគាត់បាទលោកពង7 75បាទបាល់នេះបាទលោតពីក្រោមមកបាទខ្យាបោកជោគលោះដៃបាទតើវាបាទចូលលីគុចម្ដងសវិសណាទីឈើបោះអត់ស៊ីទេបាទមកព្រោះបានពងទៅឆ្វេងចំខ្សែបាទល្អណាស់បាទលោកពង6បាទ6 7បាទពង6 7បាទតាមទៅរ៉ែរ៉ែហើយ6 7ញ៉ៅទីឈើអត់បើយើមកប្រឡោះបាទស៊ីទៅមកគ្រូទេលោកពង8ហើយបាទ8ហើយបាទឥឡូវយើងដូរលីងមួយសិនបាទដូរលីងមួយបាទ8ទៅនឹង6បាទដូរតារាងមួយសិនបាទមកទស្សនាជីវិតតទៅបាទមកទៅពីការដូរលីងហ្នឹងបាទ8 6បាទស្អាតណាស់មកខ្ចាបោកឬបោះបោកហើយបាទចានេះបោករហូតបាទមកគិតល្អបោកបាទមកទៀតបាទប៉ែវស្អាតឆ្វេងស្ដាំស្ដាំស្អាតតាមទីឈើបាទបាំងលបើកអស់ហើយបាទនេះរត់បាក់ដៃបាក់ជើងហ្នឹងបាទទៅបីជាឈ្នះគាត់ក៏គ្មានលុយព្យាបាលជំងឺដៃដែរបាទបាក់អស់ហើយទីឈើនេះបាទក៏យូរតែដៃហ្នឹងតើទៀតបាទ8ទៅនឹង6បាទទៀតមួយស្អាតស្ដាំខ្ចាជួបាំងកែបានវិញមួយទៀតបោកបោះបោកជាប់ទៀតអូណាស់បន្ទាឈើនេះចាប់មែនមែនបាទចាប់មែនមែនបាទ9បាទ9ហើយបាទទស្សនាជីវិតតទៀតបាទទៀតមួយស្អាតណាស់បាទលើលើតោះណាលើមែនអូហូបាត់លើលើមែនបាទចំដៃដាច់ចិះនេះស្វីអស់បាទមកញ៉ៅស្អាតណាស់ឆ្វេងខើចបាំងបាទស្នាជាមិនតោះទៀតបាទមកបាទឆារ៉ាប់ម៉ែវអូបៃឡងស៊ីហើយបាទទីប៉ះស៊ីហើយទីឈើអត់រត់ទេបងបាល់ពីប៉ះកុចល្អមកទៀតសូលីកុចទេមួយស្រាលស្រាលស្អាតណាស់ទីឈើស្អាតណាស់បាទចូលស្នាទៅនេះបាទអូសវិបាល់គាត់បានមិនធម្មតាទេបាទទីឈើនេះបាទដល់ហើយបាទវិញវិញមែនបាទអើមួយមួយបាទតាមខ្ចាដ
ដាច់អស់លេងមកបោះក្រោយល្អណាស់មកស្អាតមកប្រឡោះមកទៅទស្សនាជីវន្តទៀតបាទសូលីគុចអាចណាស់បាទមកលេបាទស្ទើបីពីលើបដ້ອຍបាទស្ទើបាំងតិចបាទស្ទើដល់បាទឃើញមុខយើងចូលក្នុង YouTube ហ្នឹងបានភារោលោតចូលមកអត់យើងបន្តបើកាត់តិចមកតើបើចារ៉ាប់ផ្ទះមួយទៀតចាប់ស្អាតណាស់ឆ្វេងអើយខើចទៀតបាទសម្រាប់តោះលៀបបាទមកនឹងខ្លាចបាល់ល្មិចអែនស្រែកកាត់កាន់ក្រាស់ពេញចូលឯងទៅចូលនៅដល់ក្រៅភ័យណាស់ទៅខាងកិច្ចត្រាមកចូលមក69មកដូរទៅដូរមកអត់ទៅមានណាឡើងបន្ទុកអីបងអូស្អាតណាស់ស្អាតណាស់វាលើបាំងមកដៃលបក៏ឲ្យពទីឈើໄວបងបងអើប៉ែវអើយ៉ាយ៉ាយ៉ាទៅណាទៅនេះអូរត់បានទៀតពីឈើអើទៅណាទៅនេះឆ្វេងស្ដាំខ្យាជាប់បាំងមួយកែបានទៅវិញទៀតឆ្វេងចាប់បោកអូស៊ីបាត់ទៅហើយបាទត្រូវជួយស្នោគាត់មួយទៀតបាទខ្ញុំទៅចារាប់ទៅស្វេគាត់យកបានមកស្នោទៀតបាទអូប៉ាសេគ្នាល្អមែនបាទអត់នឹងឈ្មោះទេបាទសេះសេះឈ្មោះគេប៉ាសេប៉ាសេនឹងឈ្មោះគេឯងអខ្នៃណាអឺអត់ស្គាល់លីគ្រឿងគ្រឿងអូយគ្រឿងមកពាក់មីតែមួយទៀតស៊ីហើយបាទល្អណាស់សូលីគុយបាទសវិគុយបាទស៊ីយបាទពង7 79បាទអូសូលីគុយបាទធ្វើបានល្អតើស៊ីមួយទៀតបាទល្អមែនទេបាទមិនទាន់និយាយផុតពីមុតបងបាទស៊ីបាទហើយបាទ8 9បាទល្អណាស់សូលីគុយបាទវារាំងតែគេទៅទៅថ្ងៃមកមកទៀតគុយចោលយ៉ាកំចាល់បាទស្អាតណាស់ទីឈើយូហូបាទមានណាស់ទៅទេបាទអត់មានអ្នកទៅទេអត់មានអ្នកទៅទេបាទអត់មានអ្នកទៅទេបាទជួបបានមន្ទីរឈើបាទឃើញមុខគាត់តាមស្រួយកិច្ចកិច្ចទៅបាទមន្ទីរឈើបាទបាក់ដៃបាក់ជើងអស់ទៅទៀតបាទ8 9 9 8ឆ្វេងបាត់មកបែកថ្នក់ទៅក្រៅបាត់មកសូលីគុយចាប់ស្អាតឡងឡងទៅលើជះមួយទៀតអូបាទចុះចុះបាច់តើស្បាច់ទៀតទៀតខ្ញាអត់ឆ្លងទេបោះអត់ឆ្លងទេបាទខ្ញានេះបាទបាល់ឡាក់បាល់បន្ទុកបាល់កាត់ឡាក់បាទអូហូអូស្ដាយបាល់មិញណាបាទបំពងមកឥឡូវទស្សនាជាបន្តទៀតបាទទៅបាទម៉ែវស្អាតណាស់បាទទៅណាឆ្វេងស្ដាំស្ដាំខ្ចាទៀបទៀបជាប់បាំងណែនស្ទើបាទទៅណារួយបាត់ណែនបាទឥឡូវពក10ហើយបាទ10ទៅនឹង8បាទទីឈើចាប់ជាប់ហើយបាទកំណត់ឲ្យដៃនេះបាទវៃក៏ល្អបាំងក៏ល្អបាទមកទៀតបាទទៅបាត់មកចំខ្សែទៀតបាទចំខ្សែបាទយាយ11បាទ11 8បាទ11ហើយបាទអញមិនដឹងម៉ែវចាអេចាពីកលាក់ទៀតបាទអត់ឲ្យទេបាទពីកលាក់បាទអត់ឲ្យទេបាទ12បាទ12 8បាទទៅទៀតបាទប៉ែវកាងដាច់យ៉ាផ្លឹបផ្លិចមកទៀតហើយបាទសូលីគុយធ្វើបានល្អទេមើលបាទមិញស៊ី2បាល់យ៉ាតាមទៅក្រោយបញ្ចូលបាទយ៉ៃអូហូពងហើយបាទបោកពីលើបាំងមកក្រោយបាទពង9បាទ9មកជើងឯងដល់ទៀតត្រូវខ្លួនឯងខ្លួនអូខេឡូម៉ូទៀតបាទសូលីគុយបាទទៅហើយបាទចំស្អាតណាស់ទីជើបាទឡងឡងទៅលើទៀះពីលើបាំងហើយបាក់ដៃអស់ហើយបាទមរៀមបាទដោយទៅតាមបាល់ជាប់បាល់ហើយមរៀមបាទ
ឥឡូវចារ៉ាប់បាទដូរកលៃໄວម្ដងហើយបាទបងមួយមួយបាទចាលិចក្លឹបបាទបែកកាមេរ៉ារបស់អូវិញរួចអើយមកទេបាទទេមួយចារ៉ាត់ចាប់ប៉ះតបលើហើយបាទស្កើប៉ះតបលើហើយបាទពោះ10ហើយបាទនេះមកដល់ហើយបាទមកទេបាទដាក់លុយយើងកាយព្រះមុខសាត្រង់អត់ចូលទេបាទបាទចូលស៊ីបាត់ហើយបាទណៃណាអ្នកត្រាក់បាល់បានលេងមានតែគេឲ្យលេងខ្លាំងពេកខ្លាំងពេកខ្លាំងពេកគាត់ថាមិនធំពេកគាត់ឲ្យលុយ40000ទេដល់លេងបាល់ទៅកពុនតែដូចគ្នាបាទពួកខ្ញុំឲ្យតែលឺថាមកលេងបាល់ដកលុយតែបើថាទៅក្នុងនេះឲ្យលុយខាងចាប់ស្អាតណាស់បាទទីជើខ្លីខ្លីខ្សែត្រង់មកដូរចកេះមកហើយបាទ12 10បាទស្រាលស្រាលឆ្កេងអឺស្អាតអឺជាប់បានអូណាបាត់ចារ៉ាប់បាត់8បាទជាប់បាំងបើក៏ស្ដាយគាត់បាទ13បាទ13 13 10បាទបានអាគួយណាក្រំទីទៅបាទមកពីខេតណាអាគួយដឹងច្បាស់ហើយគ្រូវាអូបងអានអានេះអត់មើលរៀងអត់មានស៊ីមដូចអាចយកទៅស្នាយយំតោះទៀតបាទរឿងផ្នែកត្រឹមមកខ្លីកាប់ពីលីគុយបាទគេដល់បញ្ញាប៉ោបានទេបាទបានអាចស៊ីទៀតទេអូអត់ស៊ីស្អាតណាស់បោកទៅជួងឡុងបោះហើយអូខេតែបានវិញមកអូវាយកដៃឆាបាទប៉ោបាននេះបបលេងសួរលីគាត់យកល្អវិញមកទៅដល់ស្អីគេទៅស្នាជីវន្តទៀតបាទម៉ែវខ្សែត្រង់ស៊ីហើយបាទ14ហើយបាទ14ហើយបាទខ្សែត្រង់ល្អណាស់មកគ្រប់វិញបាទអូមែនទេមកមួយគ្រាប់ចុងក្រោយបាទមួយគ្រាប់ចុងក្រោយបាទទឹកនោបហើយសូលីគុញសូលីចាកាន់តែយ៉ាប់ទៅហើយបាទមួយគ្រាប់ទៀតបាទទៅហើយស្អាតយ៉ាវិញអឺប្រាក់ទៅមុខណាស់ហើយនេះឈើវិញបាទអត់ចូលមុខទេបាទចូលក្បាលបាទលោកពងហើយបាទសិចហើយបាទសិចហើយបាទជ័យជំនះគឺបានទៅបន្ទាយឈើបាទអរគុណបាទចំពោះការទស្សនាមួយបាទអរគុណតាមមក